មេហើយទឹកណែក៏ទៅទៅហើយជាសិនប្រុសអាបាតែយន់ប្រកសង្ឃោយន់ឡងពួនបាតតែជាទឹកជាថោអាបាត្រង
ឡើងបាទទៅយកជំនួយទៅយកលោកបាទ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 
Oh,
ហើយយ៉ាងតែឡើង3នាក់ហើយខ្ញុំថាវិញអមួយពីដៃអោណាកូនមកច្បាស់ទៅមកញ៉ាំមកខ្ញុំថា2នាក់តែបាយទៅមកមកមក2នាក់ទៅមកយោណាមកកុំដល哦但是你们拿着包那种布呢哈哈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 
Oh, okay.
ងឯងអត់កំរាមើលមិនកំរាអើសុំមើលគួយមើលគួយអើបាត់ហើយអ្នកដែលបានហើយបានបោះការហើយខាងនោះក៏យល់ហើយអត់ត្រូវជួយទៅបាត់ហើយអ្នកដែលគូបោះត្រាហើយមិនចូលទៀតក៏បានដែរចុះណាអ្នកដែលបានបានឲ្យជួយទៅអ្នកបោះត្រាចូលទៀតក៏ចូលទៀតបាទអរសំណងទៅអ្នកណាបាទតើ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